លោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងនីតិស្វែងយល់អំពីប្រវត្តិសាស្ត្រខ្មែរនាវេលាថ្ងៃនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការរៀបរាប់អំពីអរិយធម៌ខ្មែរនៅសម័យចិនឡាតាមការកត់ត្រារបស់ឯកសារចិននិងតាមសិលាចារឹកបានឲ្យយើងដឹងថាមនុស្សនៅសម័យចិនឡាមានគំនិតឆ្លាតវាងវៃហើយមានសុខភាពល្អមាំមួនផងប្រុសច្រើនមានមាឌតូចសម្បុរខ្មៅប៉ុន្តែស្រីភាគច្រើនមានសម្បុរសជ្រះទាំងប្រុសទាំងស្រីសុទ្ធតែបួងសក់ហើយពាក់រយ៉ាត្រចៀកថែមទៀតផងគេចាត់ទុកដៃស្ដាំថាបរិសុទ្ធឯដៃឆ្វេងមិនបរិសុទ្ធរាល់ព្រឹកគេតែងធ្វើការលុបលាងចាក់ធ្មេញរួចអានសៀវភៅឬសូត្រធម៌មុនពេលបរិភោគអាហារគេតែងធ្វើការលុបលាងជាថ្មីលុបបរិភោគរួចហើយគេចាក់ធ្មេញហើយសូត្រធម៌ថែមទៀតគេនិយមរាប់ញាតិដោយយកខ្សែខាងម្ដាយក្នុងការរើសគូស្រករគឺពួកប្រុសទៅដណ្ដឹងស្រីក្នុងការទទួលគេមរតកវិញនៅពេលដែលឪពុកម្ដាយស្លាប់ទៅពួកកូនដែលនៅលីវអាចទទួលយកមរតកដែលសេសសល់ទាំងអស់ប៉ុន្តែបើកូននោះមានប្តីប្រពន្ធហើយបានទទួលគេរួចហើយនោះទ្រព្យដែលនៅសេសសល់ត្រូវបញ្ជូនចូលទៅក្នុងឃ្លាំងរបស់ជាតិចំពោះពិធីបុណ្យសពវិញកូនចៅរបស់សពត្រូវអត់បាយ7ថ្ងៃកាន់ទុកកោសក់ហើយស្រែកយំយ៉ាងខ្លាំងសពត្រូវគេដង្ហែទៅបូជានៅឯបច្ឆាដែលសង់អំពីឈើក្រអូបដោយមានវង់តន្ត្រីឬសំឡេងសូត្រធម៌ស្មូតឬច្រៀងកំដរផងអធិធាតុត្រូវគេរើសដាក់ក្នុងកោដ្ឋមាសឬកោដ្ឋប្រាក់ហើយយកទៅទម្លាក់ក្នុងទឹកពួកអ្នកក្រប្រើកោដ្ឋដីដែលមានលាបពណ៌ផ្សេងផងហើយមានខ្លះគ្រាន់តែយកសពទៅដាក់ចោលក្នុងព្រៃឲ្យជាចំណីសត្វតែប៉ុណ្ណោះក្នុងការរៀបចំផ្នែករដ្ឋបាលវិញក្រៅពីរាជធានីអេសនៈបុរៈដ៏ធំដែលមានប្រជាពលរដ្ឋដល់ទៅ 20,000 គ្រួសាររស់នៅមានក្រុងចំនួន30ទៀតក្នុងក្រុងនីមួយមានពលរដ្ឋរាប់ពាន់គ្រួសាររស់នៅហើយស្ថិតក្រោមការត្រួតត្រារបស់អភិបាលម្នាក់នៅកណ្ដាលក្រុងមានសាលធំមួយជាទីដែលព្រះរាជាទ្រង់ព្រះរាជទានសវនាការនិងប្រជុំពួកសេនាមន្ត្រីមានមន្ត្រីជាន់ខ្ពស់5នាក់ស្ថិតនៅជុំវិញព្រះរាជានៅចំពោះព្រះភ័ក្ត្រព្រះរាជាពួកមន្ត្រីត្រូវថ្វាយបង្គំដែលឱនក្បាលដល់ដីចំនួន3ដងបើព្រះអង្គទ្រង់មានបន្ទូលហៅឬប្រើពួកមន្ត្រីត្រូវលុតជង្គង់រួចទៅអង្គុយដំកង់នៅជុំវិញព្រះរាជាដើម្បីពិភាក្សាកិច្ចការប្រទេសជាតិលុះចប់កិច្ចការហើយគេលុតជង្គង់សំពះសារជាថ្មីមុននឹងត្រឡប់ចេញទៅវិញចំពោះការផ្ទេររាជសម្បត្តិវិញគឺមានតែបុត្រនៃព្រះអគ្គមហេសីទេទើបឡើងសោយរាជ្យបានក្នុងវិស័យសេដ្ឋកិច្ចវិញដោយសារខ្មែរយើងធ្លាប់ទទួលបានជោគជ័យលើនយោបាយទឹកតាំងតែពីសម័យអាណាចក្រភ្នំមកដល់សម័យចិនឡាវិស័យនេះកាន់តែរីកចម្រើនឡើងដែលជាហេតុញ៉ាំងឲ្យមានការកសាងទីក្រុងធំក្បែរមាត់ស្ទឹងនិងជំរុញឲ្យរបរកសិកម្មរីកលូតលាស់កាន់តែខ្លាំងឡើងខាងផ្នែកសាសនាវិញគេសង្កេតឃើញមានការគោរពបូជាគណៈផ្សេងនៃសាសនាឥណ្ឌូនិយមដែលរួមរស់នៅជាមួយគ្នាក្នុងពេលនោះអ្នកកាន់សាសនាហិណ្ឌូនិយមជឿនឹងគោរពបូជាអាទិទេពធំ3គឺព្រះព្រហ្មព្រះសិវៈឬព្រះឥសូរនិងព្រះវិស្ណុការជឿលើអាទិទេពទាំង3នេះ
បានបង្កើតឲ្យមានការបែងចែកសាសនាហិណ្ឌូនិយមទៅជា3គណៈសំខាន់គឺគណៈព្រហ្មគណៈសេវៈនិងគណៈវិស្ណុក្រៅពីនេះក៏មានការគោរពហរិហរៈគឺជាព្រះឥសូររួមនឹងព្រះវិស្ណុផងដែរគណៈសេវៈហាក់មានឋានៈជាសាសនាផ្លូវការឯគណៈវិស្ណុមានគេគោរពដែរតែមិនសូវច្រើនទេការគោរពហរិហរៈបន្តពីសម័យហ្វូណនមកក៏នៅតែមានអនុវត្តនាសម័យនោះព្រោះគេបានឃើញមានរូបបដិមាករហរិហរៈយ៉ាងល្អវិចិត្រនៃប្រាសាទអណ្ដែតជាភ័ស្តុតាងផងចំណែកខាងពុទ្ធសាសនាវិញមិនបាត់បង់ទេតែហាក់ដូចជារយរាវខ្លាំងឯខាងវិស័យវប្បធម៌សិល្បៈនៃសម័យចេនឡានេះវិញគេសង្កេតឃើញថាសម័យនេះជាលើកដំបូងហើយដែលគេប្រើភាសាខ្មែរបុរាណចារក្នុងសិលាចារឹកផ្នែកអក្សរសិល្ប៍វិញសិលាចារឹកវាលកន្ទេលបានបញ្ជាក់ថាគេសូត្រជារៀងរាល់ថ្ងៃនៅរឿងរាមាយណៈគឺរឿងរាមកេរ្តិ៍រឿងមហាភារតយុទ្ធនិងគម្ពីរបុរាណក្នុងផ្នែកសិល្បៈស្ថាបត្យកម្មនិងចម្លាក់វិញគេសង្កេតឃើញថាប្រាសាទក្នុងសម័យចេនឡានេះច្រើនតែសង់អំពីឥដ្ឋដាច់ពីគ្នាឬក៏ផ្ដុំគ្នាជាក្រុមផ្ដែតនិងក្របខ្លោងទ្វារធ្វើអំពីថ្មភក់រូបចម្លាក់មួយចំនួននៅមានជាប់លក្ខណៈសិល្បៈឥណ្ឌាច្រើននៅឡើយតែភាគខ្លះបានងាកមករកបុគ្គលិកលក្ខណៈជាខ្មែរហើយមានរាងសង្ហាថែមទៀតផងដូចជារូបហរិហរៈនៃប្រាសាទអណ្ដែតជាដើមលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីអរិយធម៌ខ្មែរនៅសម័យចិនឡានៅសប្ដាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ប្រទេសកម្ពុជាសម័យអង្គរសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ